บ่าดาสมจริบสัวนึงจุบគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទត្រីផងដែរខ្ញុំផងបង្ហាញបងប្អូនអំពីរបៀបធ្វើការអាប់ដេតទូរស័ព្ទបងប្អូនពី iPhone 11 Pro Max ឲ្យក្លាយទៅជា iPhone 12 Pro Max បាទអញ្ចឹងនេះគឺជា iPhone 11 Pro Max ដែលបងប្អូនធ្វើការអាប់ដេតជាងាយៗទេគឺបងប្អូនគ្រាន់តែធ្វើការទៅកាន់ហាងទូរស័ព្ទដៃដែលគេលក់ហ្នឹងបងប្អូនប្រាប់គេថាទិញប្រភេទពួកសម្បកទូរស័ព្ទ iPhone 11 Pro Max របស់បងប្អូនហ្នឹងអាប់ដេតឲ្យក្លាយទៅជា iPhone 12 Pro Max បាទនេះគឺជាសម្បករបស់គេបាទយើងឃើញថាសម្បកនេះគឺចិនវាខំធ្វើមកល្អណាស់ដែលបងប្អូនដែលធ្វើការដាក់ទៅវានឹងចេញទូរស័ព្ទយើងកន្លែងខាងខាងនេះលក្ខណៈជាជ្រុងដែលយើងមើលទៅគឺខ្លាយ iPhone របស់យើងខ្លាយជា iPhone 12 Pro Max នឹងបានអញ្ចឹងឃើញថាសម្បកខាងខាងមកគេគឺជ្រុងបាទអញ្ចឹងបងប្អូនអាចធ្វើការទិញបាននៅតាមហាងលក់ទូរស័ព្ទដៃនឹងបានអញ្ចឹងបងប្អូនមើលអារ៉ាប់មួយនឹងខាងខាងនេះគឺមូលបើសិនជា12គឺខាងខាងនេះគឺជ្រុងបាទអញ្ចឹងបងប្អូនគ្រាន់តែទិញតែសម្បកនេះមកអត់មានអ្វីអ្វីទេគឺបងប្អូនដាក់ទូរស័ព្ទដៃនេះចូលទៅកាន់សម្បកនេះទៅបងប្អូននឹងបានទូរស័ព្ទដៃបងប្អូនជ្រុងបាទជ្រុងដូចនេះបាទជ្រុងបើយើងមើលឃើញពីខាងក្រោយក៏ជ្រុងដែរបាទជ្រុងដូចគ្នាយើងមើលឃើញថាទូរស័ព្ទដៃយើងឃើញថាជ្រុងដូចជាមួយ iPhone 12បាទ Pro Max អញ្ចឹងបាទយើងមើលឃើញហ្នឹងបាទអញ្ចឹងយើងចំណាយពេលតែបាទចំណាយពេលតែ30សេកិនដូចវិញខ្ញុំនិយាយហ្នឹងគឺបងប្អូនអាចនឹងតម្លើងទូរស័ព្ទដៃបងប្អូនខ្លាចជា12 Pro Max ហើយបាទនេះបាទជ្រុងដូចគ្នាមែនតើអញ្ចឹងអ្នកដែលគាត់កាន់ទូរស័ព្ទទៅនៅពេលដែលគេឃើញអាផ្លែតបាទគេអត់ដឹងថាទូរស័ព្ទបងប្អូននឹងជា iPhone 11 Pro Max ទេបើសិនបងប្អូនប្រើសម្បកនេះដែលកែទូរស័ព្ទបងប្អូនខ្លាយជា12 Pro Max ហើយបាទអញ្ចឹងការចំណាយពេលបងប្អូនដែល30សេកិនទិញសម្បកដាក់ចូលមកគឺឡើងខ្លាយជា iPhone 12 Pro Max ហើយបាទដោយបងប្អូនអាចប្រើអញ្ចឹងជំនួសជាមួយនឹងកាដូទៅបងប្អូនអស់លុយច្រើនបាទអញ្ចឹងគាត់ទិញសម្បកដាក់មកគឺអាចប្រើបានដូចគ្នាបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងអំពីរបៀបធ្វើការតម្លើងទូរស័ព្ទ iPhone 11 Pro Max ឲ្យខ្លាយជា12 Pro Max បាទមានកន្លែងណាលួសខុសឆ្គងសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ Subscribe នៅ Channel BK Media ផងដើម្បីទទួលវីដេអូថ្មីៗបន្តទៀតនិងជួយ Share វីដេអូនេះបន្តដើម្បីចែកចាយអ្នកដឹងបន្តទៀតបាទអរគុណសូមជម្រាបលាបងប្អូន